ជំរាបសួរលោកលោកស្រីបងប្អូនទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំសូមលើកយកនៅគម្រោងខុនដូមួយកន្លែងដែលមានទីតាំងនៅរាជធានីភ្នំពេញដែលខុនដូមួយនេះមានឈ្មោះថា La Vista One ជាអគារខុនដូប្រណិតមានកម្ពស់41ជាន់ស្ថិតនៅអមទន្លេសងខាងគឺទន្លេមេគង្គនិងទន្លេសាបដែលស្ថិតនៅតាមបណ្ដោយផ្លូវទន្លេមេគង្គអភិវឌ្ឍដោយក្រុមហ៊ុន Yin Venture មកពីទីក្រុងសៀងហៃលក្ខណៈពិសេសរបស់អគារនេះគឺជាន់ផ្ទាល់ដីធ្វើជា lobby និងផ្សារទំនើបចំណតឡាន2ជាន់ក្រោមដីនិងពីជាន់ទី2ដល់ជាន់ទី5ជាន់ទី6មានអាងហែលទឹក Steam Sauna Playground និងទីធ្លាកម្សាន្តរបស់សត្វចិញ្ចឹមចំណែក Unit Condo មានចាប់ពីជាន់ទី7ដល់ជាន់ទី41 Unit Condo មានដូចជា Studio 1បន្ទប់គេង2បន្ទប់គេង3បន្ទប់គេងនិង Duplex Penthouse គ្រប់គ្រងដោយក្រុមហ៊ុន Green Town ដែលជាសេវាកម្មលំដាប់ផ្កាយ5គួរបញ្ជាក់ដែរថា La Vista One ចាប់ផ្ដើមសាងសង់នៅចុងឆ្នាំ2019និងហើយរួចរាល់នៅចុងឆ្នាំ2022ដូច្នេះសម្រាប់លោកអ្នកដែលចង់បានខុនដូទីតាំងល្អស្តង់ដារប្រណិតអាចសិក្សាស្វែងយល់បន្ថែមនិងពិចារណាជាមួយខុនដូ La Vista One បាន។